អរុណសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅព្រឹកនេះដែរយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានិងមើលកម្សាន្តលេងសម្រាប់ថ្ងៃទី18ខែ5 2025តម្រុយរបស់យាយគឺមានប៉ុណ្ណឹងហើយយាយក៏មានសបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កម្សាន្តដូចគ្នាតែមុននឹងនិយាយសបិនយាយក៏សូមពឹងពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជា Subscribe ឬកណ្ដឹងឲ្យ Channel យាយម្នាក់មួយផងបងប្អូនណាដើម្បីទទួលបានវីដេអូក្រោយៗក៏ដូចជាពុកម៉ែបងប្អូនចង់បានតម្រុយតាមមកនិងអឺមានអ្នកចាក់ពុកម៉ែបងប្អូនគ្រាន់តែចុច link ដែលយាយ pin នៅលើ comment ហ្នឹងទៅចាហ្នឹងហើយនឹងបានតម្រុយតាមមកណាបងប្អូនតាគ្នាតាចឹងពុកម៉ែបងប្អូនចូលមកស្ដាប់សបិនយាយយកមិញនេះយាយសបិនឃើញចាអឺមនុស្សប្រុសស្រីហោះហោះហោះនៅលើចាហើយស្រឡឹងមើលទៅខាងក្រោមទៅឃើញអឺចាច់ដីរត់ចុះរត់ឡើងណាចាច់ដីនៅខាងក្រោមហ្នឹងរត់ចុះរត់ឡើងហើយមនុស្សប្រុសស្រីពីរនាក់ហ្នឹងហោះឈរមើលចឹងណាចាឃើញចាត់ដីហ្នឹងរត់ចុះរត់ឡើងនៅក្នុងវត្តហ្នឹងហើយអញ្ចឹងយាយក៏កាត់យក43 40គុត58 59 52 043 258 259អស់40និងអស់50អញ្ចឹងពុកម៉ែបងអូនចេះកាត់លេខអីក៏យកតាមហ្នឹងទៅហើយក៏ជូនពរហេងហេងសនាល្អទាំងអស់គ្នាអញ្ចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបាយបាយ។